អត់ទៅនឹងសូន្យទៅជាធម្មតា ពួករបស់វាកើតហើយ បានទៅពោលថា កយ៉ាងបយ៉ាងអស់ទៅនឹងសូន្យទៅជាធម្មតា។ ដូច្នេះអ្នកទាំងឡាយត្រូវតែខ្វល់ខ្វាយអប់រំញ៉ាំងប្រយោជន៍ឲ្យកើតឡើងដោយសេចក្តីប្រឹងប្រែង កុំប្រហែសធ្វេស។ អញ្ចឹងពាក្យថាខយៈវិយៈ លោកថាធម្មតាធម៌ លោកថាធម៌ធម្មតា ធម៌កើតចាស់ឈឺស្លាប់ គឺបុគ្គលនឹងគប្បីទៅភ័យព្រួយអីនឹងចាស់នឹងឈឺនឹងស្លាប់នោះទេ ព្រោះខយៈក៏ជាធម្មតា បានន័យថាចរិយានឹងធម្មតា ចរិយាធម៌ ចរិយាគឺចាស់ ចរិយាសក់ស្កើធ្មេញបាក់នៃកងឹតហ្នឹង រាងកាយទៅត្រង់យល់យាអស់កម្លាំងខ្សោយធម្មតា ចរិយានឹងធម្មតា។ ហើយដល់ជាធិក៏ធម្មតា តកើតឈឺ តកើតនណាក៏ឈឺដែរ គ្មានបុគ្គលណាដែលមិនចេះឈឺទេ។ អញ្ចឹងនៅស្រុកខ្មែរយើងក៏រៀនឋាននៃការឡើងគ្រប់ខេត្តក្រុង តាមបណ្ដាស្រុកនិងខេត្ត គឺសុទ្ធតែជាកន្លែងជួយកែកុននៅរូបដែលឈឺហើយ ហើយរដ្ឋាភិបាលគេចំណាយមនុស្សមួយក្រុមឲ្យទៅជួយគិតពីជំងឺ គេហៅគ្រូពេទ្យណា នឹងមួយក្រុមហ្នឹងគេអត់ឲ្យធ្វើអី ឲ្យទៅគិតរឿងឈឺហើយ អ្នកណាឈឺទៅជួយគាត់ នឹងក្រុមសុខាភិបាល។ ចឹងជារាជាធិធម្មតា ដល់មរណៈធម្មតាទៀត តែកើតស្លាប់ណា តែកើតស្លាប់ហើយ។ អញ្ចឹងព្រះលោកមិនឲ្យយើងអង្គុយចាំតែកើតចាស់ឈឺស្លាប់ទេ មិនឲ្យយើងថា អអញឲ្យកើតឲ្យចាស់ចោលឈឺឈឺស្លាប់ អង្គុយចាំចាស់ អង្គុយចាំឈឺ អង្គុយចាំស្លាប់ទេ។ កុំឲ្យមានកំណត់ថា អើយឯងស្ងាយចាស់ ឯងដេកចាំតងនៅ ពាក្យហ្នឹងអត់ត្រឹមត្រូវទេ នឹងគេថាមនុស្សដេកចាំស្លាប់ អញចាំតងគ្មានធ្វើអីកើត ដេកចាំតង ចាំតែពេលងក់អញងាប់ហ្មង។ ពពុទ្ធជាម្ចាស់លោកមិនឲ្យយើងធ្វើខ្លួនឲ្យអស់សង្ឃឹមក្នុងជីវិតរស់នៅចឹងទេ លោកថាទៅគិតអី ចាស់ធម្មតា ឈឺធម្មតា ស្លាប់ធម្មតា ដែលគិតនោះគឺគិតប្រយោជន៍នោះ ព្រោះចាស់ឈឺស្លាប់ជាគេមរតករបស់ខណ្ឌ រូបរាងកាយទៅកើតឡើងវាចាស់វាឈឺវាស្លាប់។ អញ្ចឹងបើទុកឲ្យយើងមិនអង្គុយចាំក៏វាចាស់ យើងអង្គុយចាំក៏វាចាស់ យើងចង់ឈឺមិនចង់ឈឺ ចង់ស្លាប់មិនស្លាប់ វាដល់ស្លាប់ស្លាប់ ដល់ឈឺឈឺ។ ប៉ុន្តែដែលលោកឲ្យយើងគិតគូរខ្លាំង គឺគិតគូរអំពីបញ្ហាកតេនេះ កតេគឺដំណើរដែលឃ្លាតចាកលោកនេះទៅកាន់លោកខាងមុខ ដែលហៅថាឈឹក ឬក៏ហៅចោតេ បានន័យទៅស្លាប់ឬក៏ឃ្លាតចាក វិញ្ញាណចុះចោលរូបហ្នឹងឯង ហៅចោតេ ហៅឈឹក ឬមរណៈ។ កតេដែលទៅហ្នឹងបានអីពឹង បានអីផ្អែក ព្រោះរូបយកទៅមិនរួច នេះរាងកាយយកទៅមិនរួច ប៉ុន្តែកតេដំណើររបស់វិញ្ញាណវាចិត្តទៅល្អជាប់ តែរាងកាយបែកស្លាយ វិញ្ញាណចុះក្រហើយ ទៅចុះហើយយ៉ាងម៉េច ទៅចុះហើយគឺវាអត់ប្រយោជន៍ ដោយពុទ្ធលោកពោលចឹង លោកថា យោស្មាជាវិញ្ញាណយទាកាយយ៉ាងចហន្តិមੰអបវត្ថោទាសេតរដ្ឋੰវកលង្ក្រាំង លោកថាកាយយើងគេឯងទាំងអស់គ្នានេះ តែមានវិញ្ញាណ មានអាយុ មានភ្លើងធាតុ ទៅចុះចោលរំលត់សូន្យទៅហើយ កាយនេះគេមិនដែលទុកដាក់ឲ្យដេកលើផ្ទះបានទេ គេត្រូវតែនាំយកទៅចោលឲ្យគេសង្កត់នៅលើផែនដី ដូចជាអង្គត់អស់ដែលអត់មានផលប្រយោជន៍។ ក៏អង្គត់អស់មានពីរ អង្គត់អស់មានប្រយោជន៍ និងអង្គត់អស់អត់ផលប្រយោជន៍ នេះនឹងសូមចាំទៅហ្នឹង កន្លែងនេះសំខាន់។ អង្គត់អស់មានប្រយោជន៍ អង្គត់អស់ហ្មងហើយ ដែលអត់ប្រយោជន៍នឹងយ៉ាងម៉េច? អើយយើងរាងកាយយើងលោកពេលទៅជាអង្គត់អស់អត់ប្រយោជន៍ឯណោះ មិនអង្គត់អស់មានប្រយោជន៍ទេ អង្គត់អស់អត់ប្រយោជន៍។ នៅក្នុងស្រុក អ្នកស្រុកទាំងឡាយគេចូលកាន់ព្រៃ គេត្រូវការកាប់ឈើ គេយកតែឈើណាដែលមានប្រយោជន៍ទេ។ ចង់យកឈើមកធ្វើជាទោរទេសធ្វើទូកធ្វើព្រែកធ្វើខ្នងកង់ឬធ្វើគ្រឿងផ្ទះតុបតាំងកៅអីអ្វីដែលគេប្រើប្រាស់ក្នុងលោកដែលត្រូវឈើគេទៅយកឈើណាដែលយកមកប្រើការកើតឈើហ្នឹងវាប្រយោជន៍ឈើដែលប្រើការបង្កើតដូចជាឈើដែលពុកភ័យដែលមានភ្នែកដែលមានជាតិស្អុយនឹងគេកាត់ចោលគេថាអត់យកធ្វើអីយកមកទៅងុនរទេសវាមានបានការអីយកទៅធ្វើអីតែដុតឆេះផងនេះឈើហ្នឹងគេទុកចោលនោះឯងនេះឈើហ្នឹងអត់ប្រយោជន៍អ្នកទៅកាត់មុនក៏ទុកចោលអ្នកទៅការកាត់ក្រោយគេដើរហួសបើសិនជាមានអាណាមួយច្រឡំឈើនឹងយកដល់ទេតាំងបរោះម្នាក់ដូចជាទុកឬក៏ដូចជាអ្នកជំនាញខាងឈើគេថាយកឈើមកធ្វើអានំគុណទានមកដល់ព្រៃអត់ប្រយោជន៍បោះចោលបោះព្រឹកអត់យកយ៉ាងណាមិញរាងកាយយើងទាំងអស់គ្នានឹងវាដូចជាឈើគេបោះចោលឈើដែលគេប្រើការកើតសក់រោមកញ្ចក់ធ្មេញស្បែកសាច់សរសៃឆ្អឹងគោក្នុងឆ្អឹងតម្រង់បស្សវៈបេះដូងថ្លើមវាកាពះសួតពវៀនតពវៀនធម្មហាថ្មីហាចាស់ខួរក្នុងក្បាលប្រមាត់ស្លេកទូឈាមយើងខ្លាញ់ខាប់ទឹកភ្នែកខ្លាញ់រាទឹកមាត់ទឹកសមទឹកលំអទឹកមកកោនៅជុំគ្នាវានៅកញ្ចក់គេហៅអត្តាហៅសរីរៈហើយវិញ្ញាណក្រោកនៅដងខដងត្រូវស្ទាបទៅនៅក្តៅអ៊ុនហើយមើលទៅមើលមកនៅស្រស់ប្រងអានោះមានប្រយោជន៍ដូចឈើដែលមានប្រយោជន៍អញ្ចឹងនៅពេលណាវិញ្ញាណចុះក្រោកណាវិញ្ញាណចុះក្រោករាងកាយអត់ប្រយោជន៍គេអត់ហ៊ាននឹងចិត្តអត់ហ៊ានដេកក្បែរផងកាលពីនៅស្រស់មានអីទៅដើមគ្នាដេកក្បែរដល់ពេលវិញ្ញាណចុះក្រោកអត់ទេទៅដើមអត់ហ៊ានទៅដេកចិត្តទេខ្លាចពើមរអើមព្រោះវាស្អុយអញ្ចឹងគេត្រូវតែបោះចោលហើយប៉ុន្តែវាគ្រាន់ជាងឈើបន្តិចឈើគេកាត់ចោលព្រោះគ្មានអាណាទៅធ្វើអាចារ្យយោគីអាចារ្យអីមិនមុនលោកអីទៅហែទៅហមអត់អាហ្នឹងវាគ្រាន់តែជាការល្អមើលដែលយើងធ្វើទាំងអស់គ្នាគេហៅវិធីការមានខ្មោចស្លាប់ម្ដងមានលោកមានអាចារ្យមានប្រសពយុធ្វើក្តាំឈូថ្មីហំហែហំអីចឹងទៅអាហ្នឹងវាគ្រាន់តែល្អមើលគ្រាន់បើជាងឈើប៉ុណ្ណឹងប៉ុន្តែសាច់ការមាត់មងដែលវាប្រកបពជាដែលសម្រាប់រូបនោះវាអត់មានអីដែលល្អជាងឈើពិសេសជាងឈើទេវាដូចឈើចឹងគេហែហ្នឹងគេហែយកទៅបោះចោលណាហើយទៅបោះចោលតិចខាងមានអាណាមួយទៅតដឹងឬយកឡប់វិញអត់ទេណាអញ្ចឹងឥឡូវស្មាសូមរៀនទៀតមួយនាងខេមានេះអាត្មាសូមលើកនិទានមានស្ត្រីម្នាក់គឺស្ត្រីហ្នឹងមានរូបល្អណាមានរូបល្អគេហៅសោកនីក្នុងក្រុងរាជក្រឹសមានស្ត្រីម្នាក់មានរូបល្អជាស្រីបេសានាងនាងសេរមានាងនិយាយពីការនៅរស់មនុស្សល្មមអីចូលបានទេសុទ្ធតែស្ដេចសេដ្ឋីកហបតីបានទៅនៅដីក្បែរបានហើយថ្លៃថ្លៃផុតទេថ្លៃនោះបើគ្មានកហបណៈអីទៅបានទេប៉ុន្តែសម័យខាងក្រោយមកនាងនឹងជាប្អូនរបស់ជីវកកម្មារភ័ព្វជីវកពេទ្យនោះជីវកពេទ្យនោះនាងសេរិមាហ្នឹងគឺជាប្អូនចាំបានន័យថានាងហ្នឹងហើយជីវកហ្នឹងកើតក្នុងត្រកូលបេសាចាជីវកវិយរបស់ចោលគេរើសយកដល់ប៉ុន្តែនាងហ្នឹងចូលចិត្តធ្វើបុណ្យដល់ពេលខាងក្រោយមកនាងវាស្បើយខាងកម្មគុណធូរស្រាលហ្នឹងនឹកធ្វើបុណ្យទៅទៀតតែតែមុនប្រសង4អង្គ8អង្គទៅឆាន់ទៅចឹងឆាន់ព ពេលមួយនោះមានប្រសង់មួយអង្គលោកទៅឃើញយើងជាប់ចិត្តស្អាតនាងលោកគាត់គិតថាអូយនាងអីក៏ស្អាតម្ល៉េះនឹងមិនទាន់តុបតែងគ្រឿងអលង្ការលាបប្រេងលាបម្សៅផងគាត់នឹងឃើញសាច់ឈាមជាធម្មជាតិស្អាតណាស់លោកជាប់ចិត្តគាត់នឹងជាប់ចិត្តលែងឃ្លានចង្ហាន់ឆាន់លែងចូលនៅកើតរោគនៅក្នុងខ្លួនបាយទឹកលែងឆាន់ហ្មងគាត់ឃើញហើយដល់បងមកពីឆាន់វិញជាប់អារម្មណ៍នឹងនាងនឹងរហូតជាប់មកជាប់ស្មឹងនៅហ្នឹងហើយដល់ជាប់អញ្ចឹងទៅដល់គាត់អត់មានតែលៀងបាតលៀងអីទេគេហៅសង្ឃទូចពរបងសង្ឃទូចពរទៅជាឈឺផ្សាឈឺចាប់អត់បាយអត់ទឹកហើយមានភិក្ខុជាសម្លាញ់ទៅនិយាយថាអវសរមិនបានអញ្ចឹងលោកអត់ចេះលាក់លោកនិយាយថតថាខ្ញុំណាដោះចិត្តមិនរួចសោះអំពីនាងសេរីមានៅតែក្នុងហត្ថយវត្ថុស្អាតអូយស្អាតហើយចង់អបស្រកតបប្រមាលចង់បាននាងនោះមកដើម្បីណែនិតប៉ះពាល់តាមផ្លូវសរីរៈហើយដល់មកទៅនាងនោះគ្រាន់តែធ្វើបុណ្យរួចដាច់ចោលផុតស្លាប់ទៅពេលលោកមកវត្តនាងនឹងអស់អាយុតាមក្រោយហើយគេយករឿងនេះទៅទូលព្រះដ៏មានវិភាព្រះដ៏មានវិភារកវិធីដោះដើម្បីជួយស្ដារភិក្ខុកំឡោះមួយអង្គនេះឲ្យចេញចាក់អំពីការចែកចម្ពាក់នៅក្នុងរូបរាងកាយរបស់នាងសិរិមាតែចឹងពុទ្ធដឹងដល់ពុទ្ធលោកប្រាប់ថាកុំយកទៅដុតណាកុំយកទៅកប់អីយកទៅទើនឹងឈើទើកុំឲ្យពោពេកល្មមមើលបានដល់ទើហើយដល់ពេលហើមពេញល្បំមានដង្កូវចោះចូលអ្នកមកប្រាប់តថាគតម្ដងទៀតបើដល់វាកំពុងហើមមកប្រាប់ម្ដងទៀតបានព្រះអង្គថាឲ្យទៅប្រមូលស្ដេចទាំងអស់ស្ដេចប្រទេសស្ដេចនគរស្ដេចពំវិសាលខ្សែថៃកហបតីឲ្យទៅជុំនឹងអង្គុយម្ដុំដល់អង្គុយម្ដុំអញ្ចឹងទៅព្រះលោកនាំភិក្ខុសង្ឃទៅអញ្ចឹងព្រះអង្គលោកឲ្យគេទៅហៅភិក្ខុកំឡោះដែលដេកកើតរោគអាពាធព្រោះតែសេចក្តីស្នេហាក្នុងស្ត្រីនោះឯងឲ្យទៅជាមួយឯនោះគ្រាន់តែឮឈ្មោះនាងសេរមាមនុស្សដូចភ្ញាក់អញ្ចឹងណាចង់ទៅផ្លែតមកពីព្រោះស្រឡាញ់គេដល់ស្រឡាញ់ទៅដល់ពេលស្លាប់គេស្លាប់បាត់ទៅឯងដេកកើតទុក្ខវាខានបានឃើញណាដល់ដេកកើតទុក្ខមិនតិចរហូតដល់ដាច់បាយដាច់ទឹកខនទៅឮសូរថាព្រះឲ្យទៅមានកម្លាំងព្រាមអស់ក៏ផ្លែតមកមានកម្លាំងគ្រប់គ្រាន់ធ្វើដំណើរទៅដល់លោកឲ្យអង្គុយជុំនេះដូចហោមស្ពេងទៅទៅចោះបានស្ដេចព្រះជាម្ចាស់ប្រកាសឲ្យគេប្រកាសថាតើមាននរណាមួយចង់បានទេឥឡូវលក់ត្រឹមតែ1000កហបណៈទេមើលព្រះជាណាត្រូវការកាន់យកចោះអត់ទេអត់មានណាយកទេឥឡូវចុះថ្លៃត្រឹម500កហបណៈអត់យកទៀតឥឡូវ250កហបណៈក៏អត់យកចិត្តតែចុះថ្លៃរហូតឲ្យតែទេក៏អត់ណាយកដែរអត់មានណាយកសោះអត់ដល់ភិក្ខុអង្គនេះលោកសម្លឹងនាងហ្នឹងដែលឃើញហើមប៉ោងសម្លឹងយូរទៅកើតអសុភឈានពេលហ្នឹងបណ្ដោយចិត្តប្រាជ្ញានិវរណៈព្រះជាម្ចាស់លោកសម្ដែងធម៌ទេសនាប្រារព្ធសាកសពសម្រាប់ធម៌បណ្ដោយទៅណែកាយយើងអញ្ចឹងណានិយាយអញ្ចឹងទីផុតអត់ណានាយកទេនិរដ្ឋังវកលឹងករាំងដូចគាត់អត់ប្រយោជន៍ហ្នឹងអញ្ចឹងយើងត្រូវទីគិតអំពីគុណធម៌នេះអបមាទៈលោកផ្ដាំយើងណាលោកថាត្រូវសួរខ្លួនឯងថាខ្លួនឯងនឹងត្រូវស្លាប់ហើយបន្ទាប់ពីស្លាប់ទៅនោះតើកតិទៅណាមានបានចិត្តទេ ហើយក្នុងពេលស្លាប់ហ្នឹងមានយកអីទៅជាមួយទេបើរាងកាយហ្នឹងវាយកទៅមិនរួចអញ្ចឹងប្តីប្រពន្ធកូនចៅទ្រព្យសម្បត្តិទាំងអស់គ្មានយកទៅរួចទេបណ្ដាស័ក្តិកិត្តិយសអីក៏យកទៅមិនរួចដែរទុកចោលទាំងអស់ទៅជាមួយនឹងរូបរាងកាយអញ្ចឹងបានលោកពោលថានៅក្នុងពេលណាដែលរូបរាងកាយបែកធ្លាម្ដងអ្វីដែលនៅព័ទ្ធជុំវិញរូបរាងកាយក៏ទៅព្រមជាមួយគ្នាទាំងអស់វិញ្ញាណដែលចោះទៅគឺឥតមានអីទៅជាមួយក្រៅអំពីកុសលធម៌សព្វេសត្តាមរិសន្តិមរណំតាំងជីវតាំងយថាកម្មੰកមិសន្តិបញ្ញបាបបលុបគានិរយ៉ាងបាបកម្មន្តាបញ្ញកម្មាចសោកតੰសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាំម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់អ្នកដែលធ្វើបាបតែងជាទៅសោយទុកក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យតែងឡើងទៅកាន់សុគតិសួគ៌នេះអញ្ចឹងវិញ្ញាណនេះកតិនេះបើមានបាបច្រើនគឺបញ្ញវរាសម្រាប់សត្វលួចទ្រព្យគេប្រខលកម្មពុទ្ធផលកុហកបទឹកសវឹងនេះកតិហ្នឹងវាត្រូវល្អិតកម្មទៀតគេហៅទុក្កតិនេះទុក្កតិចឹងបានព្រះពុទ្ធលោកពោលថាចិត្តទេសង្កលថេទុក្កតិបរិកង្ខាបើចិត្តនឹងវាប្រឡាក់ប្រឡោះដោយអំពើបាបកម្មចិត្តវាសាងបាបកម្មវាប្រឡាក់ទៅដោយកិលេសនេះកតិនឹងស្លាប់ទៅកើតអបាយភូមិនរកប្រេតសូរកាយដេរិឆានដែលហៅថាទុក្កតិហើយសួរថាវិញ្ញាណដែលវាទៅកើតសោយទុកក្នុងនរកប្រេតអសូរកាយដេរិឆានដោយហេតុណាណាទៅកើតគឺកម្មអញ្ចឹងច្រេះកើតពីដែកហើយត្រឡប់ស៊ីដែកវិញច្រេះកើតពីដែកមានកើតពីដីណាកើតពីដែកហើយដល់ស៊ីដែកយ៉ាងណាមិញបាបកម្មកើតពីវិញ្ញាណដែលយើងនាំទៅសាងខ្លួនឯងដល់ពេលវាឲ្យផលវាត្រឡប់អំពើនឹងវារុញវិញ្ញាណទម្លាក់ចុះទៅក្នុងនរកប្រេតអសូរកាយដេរិឆានវិញតែសោយទុក្ខវេទនាសល់ផលកម្មពេលនោះមកកើតជាមនុស្សអាយុខ្លីឈឺច្រើនក្រលំបាករកស៊ីខានខ្ទើយសម្បូរដោយសត្រូវត្រូវគេបោកប្រាស់បញ្ឆោតនិងឈួតលីលានេះសងបាបកម្មអញ្ចឹងយើងឃើញថាម៉េចយើងឃើញថានេះលោកឲ្យគិតទៅហ្នឹងអញ្ចឹងយើងសួរខ្លួនយើងថាតើខ្លួនយើងសព្វថ្ងៃស្ថិតនៅក្នុងកតិណាទុក្កតិឬសុគតិបើស្ថិតនៅក្នុងទុក្កតិសាងអំពើបាបកំពុងតែកាប់សម្លាប់លួចឆក់កំពុងតែរកស៊ីខុសច្បាប់កំពុងតែប្រព្រឹត្តខុសកម្មធ្វើផលកុហកទុកសវឹងឈ្មោះថាវិញ្ញាណយើងកំពុងស្ថិតនៅក្នុងទុក្កតិនិឋានណាបញ្ឆានទុក្កតិអញ្ចឹងយើងត្រូវគិតថាអូបើចឹងអញមិនបានសុខទេបន្ទាប់ពីស្លាប់ទៅព្រោះស្លាប់ទៅកំព្រាគ្មាននរណាជួយខ្លួនជាងខ្លួនឯងជួយខ្លួនឯងទេអញ្ចឹងតាមចាប់ផ្ដើមពិចារណាអូអញមានសិល5ហើយនៅអញមានសិល8ហើយនៅវាសិល10គេហើយនៅចិត្តអញវាចោលចម្ពាក់ដូចជាសោតអញ្ចឹងឬក៏វាស្រាលស្ដើងឲ្យឆាប់ស្រឡាញ់ឆាប់ខឹងឆាប់ស្អប់ហើយសួរថាបើយ៉ាងហ្នឹងទៅរកសុខឯណាឃើញបើអញ្ចឹងលោកថាលោកផ្ដាំថាត្រូវប្រញាប់ប្រញាល់ញ៉ាំប្រយោជន៍ឲ្យកើតឡើងទាន់ពេលវេលានៅក្នុងសម័យដែលខ្លួនកំពុងមានជីវិតហើយឱកាសប្រព្រឹត្តព្រហ្មចរិយធម៌នេះមិនមែនទលំទលាយទេញាតិញោមមិនមែនធូរហើយក៏មិនមែនងាយជួបដែរនឹងស្មាសូមដំណាលអំពីកប្បថាបន្តិចដើម្បីឲ្យញាតិញោមបានដឹងថាតើការប្រតិបត្តិធម៌នឹងវាសុទ្ធតែមានអញ្ចឹងអីស្របក្តីក្នុងលោកឬក៏មានអត់មានដែរយើងគិតទៅឃើញ ចាប់ដែលកន្លងមកមាន24អសង្ខ័យកម្រៃមួយសែនស្កាត់ដែលប្រសំណាក់ឧត្តមយើងបានសជាតិហើយទៀតកបៈនេះកាប់ក្នុងទីហ្នឹងគឺសំដៅយកកាប់ផែនដីមិនកាប់ជីវិតមនុស្សទេណាជីវិតមនុស្សកើតស្លាប់ត្រឹមណាគេហៅមកកាប់សម្រាប់មនុស្សបើថាអាយុបាន100គេហៅកាប់100សម័យក្នុងកាប់អាយុ100ដល់កាប់មិញនេះគឺកាប់ផែនដីអាយុផែនដីផែនដីយើងបើចែកជាកាប់តូចតូចមាន4បើចែកជាកាប់ធំមាន1សង្វត្តកម្មសង្វត្តថាយកម្មវិវត្តកម្មវិវត្តថាយកម្មនេះសង្វត្តកម្មកាប់សូន្យកាប់នឹងគឺគ្មានមនុស្សសត្វអាស្រ័យនៅទេកាប់មានផែនដីមានភ្នំប៉ុន្តែមិនមានរុក្ខជាតិមានជីវិតហើយក៏មិនមានមនុស្សសត្វដែលត្រូវរស់នៅដែរកាប់សូន្យណាទាំងខាងនោះយើងសូន្យអត់មានភ្លៀងធ្លាក់ទេស្ងួតក្រឹងហើយឆេះមកស្ងួតយូរយូរក្តៅឆេះឈុលផែនដីនិងព្រះអាទិត្យវិញចូលគ្នាលីខ្សលមកកាប់នឹងគេហៅសញ្ញកាប់កាប់វិនិច្ឆ័យហើយដល់ឆេះអស់ទៅហើយតាំងនៅក្នុងភាពសក់សូលទៅទេដោយគ្មានធម្មជាតិអីជាទីតាំងនៅហើយលហលហេវនឹងគេហៅសង្វត្តថានិកាប់នឹងកាប់សូន្យហើយតាំងនៅអកាសយុដល់តាំងនៅក្នុងភាពជាអាកាសធាតុអញ្ចឹងបានអ្នកប្រាជ្ញលោកសរសេរទុកថាបុរាណធម៌មានពីរអាកាសធាតុនិងនិព្វានធាតុនេះអាកាសធាតុនិងតែនិព្វានអាកាសធាតុតែជុកតាក់តែនៅសត្វស្វាលោកឲ្យកើតចំណែកនិព្វានធាតុតែស្រូបយកវិញ្ញាណដែលកើតអំពីអាកាសធាតុឲ្យរលត់សូន្យទៅមិនឲ្យកើតទៀតនេះមួយអ្នកបង្កើតមួយនៅស្រូបឲ្យសូន្យទៅដល់ទីលំហយូរយូរទៅបង្កើតទៅជាទឹកដីគ្រឿងខ្យល់នេះមានណាមានផែនដីនឹងហៅថាវិវត្តកម្មនេះវិវត្តកម្មបានន័យថាកាប់ចម្រើនជាដកដាលឡើងណារហូតដល់មានបន្តិតប្រចាំហើយមនុស្សរស់នៅគេហៅថាវិវត្តថាយកម្មដល់ពេលកាប់សូន្យវិញហើយកាប់ទាំង4នេះហៅថាមហាកម្មជាកំណត់នៃអាយុរបស់មហាព្រំនេះរបស់ព្រំនៃព្រំអរូបអស់និងព្រំអរូបមានអាយុគិតតែមហាកម្មទាំងអស់បើសិនជាអាយុព្រំមានរូបព្រំប្រតិជាអាយុមួយជ្រុងកម្មបានន័យថាអាយុវិវត្តតាតិកម្មកម្មដែលមានមនុស្សសត្វនៅហ្នឹងបែងចែកជា3មួយជ្រុងអាយុព្រំទី1កន្លះកាលអាយុជ្រុងទី2ដល់កម្មដែលហៅថាវិវត្តតាយកម្មអាយុមហាព្រំអញ្ចឹងក្នុងកម្មទាំង4នេះនៅក្នុងកម្មទាំង4មានកម្មមួយដែលមានមនុស្សសត្វមានបតិតមានប្រចាំនេះយើងចង់និយាយតំណែងកម្ម3យើងមិននិយាយទេអញ្ចឹងពាក្យថាចាប់ពីផែនដីឆេះទល់កើតឡប់វិញមកជុំហ្នឹងហៅថាមួយកម្មហើយ24ដងហៅថា24កម្មមួយអសង្ខ័យដងហៅមួយអសង្ខ័យកម្មហើយដល់ពុទ្ធលោកព្រះយើងកើតបាន24អសង្ខ័យកម្រៃប្រសែនកម្មអញ្ចឹងយូរណាស់យូមីដេដាយូរណាស់24អសង្ខ័យកម្មហើយអសង្ខ័យនេះបើនៅក្នុងកាពីបាលីសរសេរលេខ1ដាក់0140លេខ0140ហ្នឹងគេហៅមួយអសង្ខ័យហើយ0140ហ្នឹង24ដងហ៎ ហើយបានមានកម្រៃមួយសែនកាប់ដូចយើងមួយសែនយើងអញ្ចឹងកាប់ឆេះកើតមួយសែនដងគិតទៅវាល្វែងណាស់ហើយក្នុង24អសង្ខ័យកម្រៃមួយសែនកាប់នេះមានតែមនុស្ស24អង្គទេដែលបានត្រាស់ជាពុទ្ធណាពិភពលោកដែលស្ថិតនៅក្នុងទីលំហដែលមាន24អសង្ខ័យកម្រៃមួយសែនកាប់នេះគឺមានតែមនុស្ស24 25នាក់ដែលបានត្រាស់ជាពុទ្ធជាម្ចាស់នៃលោកជាអ្នកនាំសត្វទៅរកសុខទៅចិនទៀតយើងនិយាយត្រឹមកាប់យកនេះគេហៅផតកម្មប្រពុតមុនណាវិបស្សីសខីវេសភូនេះប្រពុតវេសភូមកដល់សំណាក់ពុទ្ធអានេះមកដល់ផតកម្មនេះគ្រាន់តែភ្លើងឆេះជាង30ដងតម្រាំមានប្រពុតនៅផ្ទះកាប់ហ្នឹងជាង30ដងហ្នឹងគ្មានប្រពុតទេនេះច្រឡោះហ្នឹងហើយចង់មានបើយើងមើល24សង្ខ័យកម្រៃមួយសែនកាប់វាមានតែ24នាក់ហើយបើត្រាស់បន្ទាត់តគ្នាគ្រប់កាប់បាន24កាប់អស់ហើយហើយចឹងបើចង្ងាយដល់24សង្ខ័យនោះបើចឹងយូរតម្រាំមានហ្មងយូរណាស់អញ្ចឹងបានលោកពូលលោកថាទុលផាញចនុសត្វពុទ្ធបាតោចតុលភោទុលភាគណៈសម្បត្តិបទ្ធមោបរមតុលភោទថាចាត់មនុស្សខពុទ្ធបានផ្ទះកក្រហើយបានកើតជួបពុទ្ធនិងវធនេះកក្រឲ្យត្រាស់ដឹងខកក្រក្រណាហើយស្មាពិនិត្យមើលកពី24អសង្ខ័យកម្រៃមួយសែនកាប់ហ្នឹងមានតែកាប់យើងមួយទេដែលច្រើនជាងគេពុទ្ធ5បងកបកសន្ធោបានត្រាស់ក្នុងសម័យមនុស្សអាយុ80000ឆ្នាំស្លាប់ប្រកោញាកម្មលោបានត្រាស់ក្នុងសម័យមនុស្សអាយុ40000ឆ្នាំស្លាប់ពុទ្ធកសបៈបានត្រាស់ក្នុងសម័យអាយុមនុស្សបាន20000ឆ្នាំស្លាប់ព្រះសម្មាពុទ្ធមនុស្សខៃចុះនៅត្រឹម80 100ឆ្នាំ120ឆ្នាំស្លាប់មកច្រឡោះពុទ្ធនឹងសិតលង្វែកសាសនាអត់មានធម៌ទេអត់មានធម៌ទេហើយដំណរតទៅមុខនេះព្រះសម្ដែងក្នុងអញ្ញសោតតពីនឹងទៅនេះសាសនាយើងដល់អស់5000ឆ្នាំគឺកើតគេហៅថាធាតុនិព្វានព្រះមាននិព្វាន3កលេសនិព្វានខណ្ឌនិព្វានធាតុនិព្វានកលេសនិព្វានគឺនិព្វានអស់កិលេសព្រះអង្គលោកបានក្នុងសម័យត្រាស់ដឹងជាប្រារហន្តសម្ពុទ្ធនៅលើរតនបល្ល័ង្កក្រោមដើមពោធិព្រឹក្សថ្ងៃពុទ្ធនោះពេញបរមីខែវស្សាឆ្នាំរកានោះដល់ខែខណ្ឌនិព្វាននេះគឺព្រះអង្គលោកបរិនិព្វាននៅក្នុងថ្ងៃអង្គារឆ្នាំម្សាញ់នៃបញ្ញសាឥឡូវហ្នឹងនៅសល់តែឆ្អឹងទេនៅសល់តែឆ្អឹងទេឆ្អឹងនៅប្រចង្គមនៅឋានប្រជុំនេះនៅនឹងឋានតោតឹងនៅនឹងចម្ពោះទ្វីបនៅទ្វីបដតីហើយនឹងធានដតីទៀតឆ្អឹងថ្នាក់ឆ្អឹងដងសម្បត្តិនៅព្រំលោកដល់សាសនាក៏5000ឆ្នាំហ្នឹងត្រូវមកប្រជុំគ្នាចោទជាប្រពុតនិមិត្តមួយព្រះអង្គនៅកន្លែងដែលព្រះអង្គបានត្រាស់ហើយនៅ7ថ្ងៃដឹងមនុស្សនៅក្នុងសម័យនោះតាមកពីលោកថាប្រមាទណាស់អត់មាននរណាមួយទៅរកព្រះទេមានតែទេវតាឥន្ទ្រព្រហ្មនាគគ្រុឌកេណរាកេណរីប្រជុំនេះតែជាតិតគៀកកោយព្រះឲ្យបានឃើញព្រះកើតញ៉ាំចិត្តអចេតស្លាក្នុងបត្រៃរតហើយក៏ពិចារណាឃើញអនិច្ចំទុក្ខអនត្តាបានសម្ដែងញាផលតាមអសោតារហូតដល់ព្រះអរហន្តបានជាង24អសង្ខ័យសង្ខ័យសត្វដល់អស់សាសនាបច្ចិនស្រីមនុស្សអស់សិលអស់ធម៌ស្ដាប់អស់សិលមនុស្សខៃចោមិនមែនតែសាសនាយើងទេអង្គសាសនាគេឯងនៅពេលដែលសម្ដែងពីមនុស្សល្អហ្នឹងអស់ហើយសទ្ធិមិន